សួស្តីបងប្អូនដែលមិនទាន់ចេះប្រើ app Atomy ក៏ដូចជាគេហទំព័រ Atomy ថ្ងៃនេះខ្ញុំនឹងបង្រៀនអំពីការចូលទៅ download កម្មវិធីទៅតាម Play Store និង App Store របស់ក្រុមហ៊ុន Atomy ដោយយើងចូលទៅកាន់ App Store ឬ Play Store មកយើងវាយពាក្យថា atomy.com បន្តមកទៀតនឹងលោតចេញមកនេះរែយើងត្រូវតែធ្វើការដំឡើងមក install មក OK នៅពេលដែលបងប្អូន search មកឃើញ Play Store Office Atomy អញ្ចឹងយើងចុចពាក្យ install មកដើម្បីឲ្យដំណើរការទៅលើ app install ហ្នឹង OK នៅក្នុងនេះគឺមាន Office Atomy Atomy Shop ហើយនិង Office Channel Atomy និង ATG Mall Atomy Global ចឹងបងប្អូនអាចចឹងបងប្អូនអាចអាច download មកដើម្បីយើងទៅធ្វើការចូលទៅកាន់គេហទំព័ររបស់ក្រុមហ៊ុន Atomy ដើម្បីមើលផលិតផលក៏ដូចជាទំនិញរបស់ក្រុមហ៊ុន Atomy OK បងប្អូន OK នៅពេលដែលយើង download កម្មវិធី app Atomy ក៏ដូចជាគេហទំព័រ Atomy បានហើយយើងចូលទៅមើលកន្លែងអេក្រង់ទូរស័ព្ទរបស់យើងចុចចូលទៅនោះនឹងឃើញផ្ទាំងព័ត៌មានក៏ដូចជាព័ត៌មានអំពីសិក្ខាសាលាអំពីភាពជោគជ័យ Atomy ដូច្នេះយើងចុចខ្វែងមកយើងចូលទៅមើលគេហទំព័រ Atomy ដែលមានផលិតផលដូចជាអាហារសុខភាព Hemohim ថ្នាំដុសធ្មេញ Atomy Probiotic អ្នកឯកទេសអ្នកឯកទេសជួយជួយផ្សះផ្សាកាពះពោះវៀននិងផលិតផលជាច្រើនទៀតអញ្ចឹងយើងចូលមកសម្រាប់ការចូលចូលទៅក្នុងគេហទំព័រ Atomy បងប្អូនត្រូវមាននៅលេខ ID ដែលធ្វើការចុះឈ្មោះរួចហើយយើងនឹងទទួលបាននៅលេខកូដ ID និងលេខសម្ងាត់មកដើម្បីវាយបញ្ចូលហើយសម្រាប់ក្រុមហ៊ុនសម្រាប់ក្រុមហ៊ុន Atomy គឺមានរហូតដល់27ប្រទេសដែលមានដូចជាកូរ៉េជ